កបបេះឡាំងបេះឡាំងងាន់កបអានតាខេត្តមណ្ឌលគិរី វេឡងស្វាគមន៍មកកាន់បុណ្យភូមិមានជើងនៅខេត្តមណ្ឌលគិរី ជើងវែងតាលេងលេងដល់មណ្ឌលគិរីចិត្តធំជើងវែងតាលេងលេងដល់មណ្ឌលគិរី បុណ្យភូមិមណ្ឌលគិរីដែលមានទីតាំងនៅភ្នំដោះក្រមុំផ្ទាល់តែម្ដង ភាសាជាតិគេហៅថាភ្នំស្រស់ប្លង់បានដែលគេតែងតែជំនឿជឿថានៅក្នុងតំបន់នេះគាត់អាចនឹងជួយកូនចៅដែលមានទុក្ខលំបាកហើយគេតែងមកបន់មកសុំសេចក្តីសុខ វប្បធម៌ជនជាតិដើមតិចប៉ុណ្ណងបើនិយាយពីវប្បធម៌យើងមានច្រើនហើយលក្ខណៈពិសេសដែលខ្ញុំចង់បង្ហាញប្រាប់នោះគឺយើងមានភាសាដែលយើងមានភាសាដើមរបស់យើងទីមួយទីពីរយើងមានសម្លៀកបំពាក់ប្រពៃណីរបស់ជនជាតិដើមតិចប៉ុណ្ណងដែលសម្លៀកបំពាក់នេះគឺយើងផ្សារភ្ជាប់ជាមួយនឹងធម្មជាតិហើយនឹងព្រៃឈើជីវចម្រុះអញ្ចឹងណាដោយសារតែក្នុងក្បាច់នីមួយៗគឺយើងមានលក្ខណៈពិសេស សម្រាប់ជនជាតិភ្នងហ្នឹងគឺមានច្រើនរបស់ហ៎បងមានជាប្រភេទខ្សែកងកាំខ្សែដៃកវលសម្លៀកបំពាក់បើពីពីដើមហ្មងមិនមែនស្លៀកពាក់អញ្ចឹងទេរបៀបគាត់ចងពងបើស្រីស្រីបើប្រុសប្រុសខ្នងគាត់ហៅត្រយគាត់ចងត្រឹមនេះហើយគាត់អត់ពាក់អាវទេបើ សារៈសំខាន់ដែលសម្រាប់យើងជនជាតិព្នងចាទី1កុំឲ្យបាត់អត្តសញ្ញាណយើងប៉ុន្តែយើងតម្បាញក្នុងមួយកន្សែងយើងតម្បាញមួយថ្ងៃកន្លះ ចម្លែកត្រង់ថាសម្លព្រមប្លែកពីសម្លដែលខ្ញុំធ្លាប់ញ៉ាំពីមុនមកដូចសម្លស្លាក់សម្លអីចឹងណាដែលប្រើប្រហុកដូចគ្នាប៉ុន្តែគាត់ថាសម្លប្រងនេះគឺយកកំពង់អសីចំនួនឆ្នាំង បើសម្រាប់ខេត្តមណ្ឌលគិរីគឺសម្បូរជាងគេដំរីអាស៊ីដំរីនេះក៏ជាសត្វមួយដែលយើងត្រូវបានចូលរួមអភិរក្សយ៉ាងយ៉ាងយ៉ាងម៉ឺងម៉ាត់ផងដែរ សត្វដំរីគឺជាសត្វកម្រមិនមិនមិនថាកម្រអីធម្មតាសឹងតែដាច់ពូជទៀតហើយមានតែបងប្អូនជនជាតិដើមឯងដែលគាត់មានពិធីដើម្បីយកដំរីពីព្រៃមកចំអីចឹងឬមួយក៏មើលថែចឹងទៅ ការជួបប្រទះឥឡូវគឺមានទីមួយតំបន់ទឹកដីពួកខ្ញុំរស់នៅឥឡូវមានការអភិវឌ្ឍជាតំបន់ក្រហមមួយកំពុងតែធ្វើការអភិវឌ្ឍនៅក្នុងទឹកដីហ្នឹងដើម្បីឲ្យវារីកចម្រើនអ្វីដែលពួកខ្ញុំធ្លាប់នៅពីមុនគឺវារៀងប៉ះពាល់បន្តិចទាំងការរស់នៅទាំងការដាំដំណាំដាំដុះហើយនិងវប្បធម៌ផ្សេងៗ ពីម្នាក់ទៅម្នាក់អំពីដូចថាភាពស្រស់បំព្រងរបស់ពួកគាត់ដូចជាការស្លៀកពាក់របៀបរបរស់នៅក៏ដូចជាពិសេសគឺសកម្មភាពលក្ខណៈជាប្រពៃណីរបស់គាត់យើងគួរគប្បីលើកទឹកចិត្តឲ្យគាត់រក្សាពីព្រោះឯនេះក៏ជាពណ៌សម្បុរមួយរបស់ប្រទេសយើងដែរ តាខៃចិត្តមកតាអានតាពើមពើមតាពើមពើមហាន់ពើមពើមអានតាពើមពើមតាពើមពើមហាន់ព្រៃអានឆាត់តែងឆាត់តែ